But khi mà xong group nâng chụp điệp số dài mới xong xoay có một cáiศึกษา ใน Python programming language อย่างเช่นในขนมเวียนในบ่าย episode กี่จังในเยี่ยมปี re บ่าหรือ go regex อ้อยอย่างเช่นในใบยังจับประดามบ่าคือวิธียังเยี่ยม which is going to be import re บ่าre คลาสที่ปองได้บ่ากี่จังเยี่ยมปีการ sub การ split การ search หรือก็การ find รอหนึ่งดำลายมวยบ่าbởi sân chỉ việc bắt chia condition bởi sân chỉ condition việc bắt chỉ true bản mến và vì nênធ្វើការ return ទៅកាន់ពាក្យថា match អញ្ចឹងវាមានន័យថាវា C គ្នាអញ្ចឹងបាទអូខេនៅក្នុងនេះជាឧទាហរណ៍មួយអញ្ចឹងនៅខាងក្រោមនេះបាទខ្ញុំចង់បង្កើតនៅ string tag មួយដែលខ្ញុំនិយាយដល់ is going to be string txt សេរីកូទៅកាន់ពាក្យថា I am a Cambodian people អូខេខ្ញុំនឹងធ្វើការបង្កើតនៅ variable មួយបងប្អូនដាក់ variable ដាក់ឈ្មោះបណ្ដាញខ្ញុំនិយាយថា y សេរីកូទៅកាន់ re ដែលជា class dot search បាទហើយនៅក្នុង search function នេះផងដែរបាទគឺយើងត្រូវតែពីព្រោះថានៅក្នុងការដែលយើង white string នៅក្នុងការដែលយើងដើររនេះបាទគឺវាមាន syntax ច្រើនបាទនៅក្នុងការដែលយើងដើររនិយាយរួមទៅប៉ុន្តែដំបូងមកខ្ញុំចង់ធ្វើនៅអត់មាន syntax ក៏ខ្ញុំចង់បញ្ចូលម្ដងបន្តិចម្ដងបន្តិចរហូតដល់បងប្អូនយល់បាទថាក្នុងរបៀបប្រើយ៉ាងម៉េចអូខេឥឡូវខ្ញុំចង់រនៅពាក្យថា people មួយនៅក្នុង string ដែលយើងមាននៅខាងលើនេះដែលខ្ញុំនិយាយនៅខាងក្រោមនិយាយថា is going to be people ហើយខ្ញុំនឹង just y នៅ string.txt ដែលជា string variable ដែលយើងត្រូវរកឥឡូវនេះយើងចូលមកខាងក្រោមគេថា just print out print នៅ y ដែលយើងកំពុងមាននេះហើយវាយ៉ាងណាមិញ console វានឹងបិទដូច្នេះយើង y is going to be input ដើម្បី keep console របស់យើងឲ្យនៅ open អរឥឡូវនេះបើខ្ញុំ execute បាននៅ just khmer.python នេះឥឡូវវានឹង load មក bam វាថា match គេmatch វាថា match people អញ្ចឹងពិតជាមានពាក្យថា people បាទនៅក្នុង string.txt ប៉ុន្មានវាអាចទៅលឿនជាង C# និយាយទៅវាអាចទៅលឿនជាង C# បងប្អូនអរគ្នាក៏ប៉ុន្តែវានិយាយចំទៅវានៅមានបញ្ហាមួយចំនួនទៀតតែខ្ញុំចង់និយាយពេលក្រោយទីទៀតខ្ញុំប្រាប់អូខេចុះបើសិនជាបើសិនជានៅក្នុង string.txt នេះយើងមាននៅ people ក៏ប៉ុន្តែនៅកន្លែង people នេះអត់មាន s ទេនៅខាងក្រោមនេះយើងដាក់ s ពីមុខចាព្យាយាមឡងទៀតជើងនេះវានិយាយថា none បាទជើងនេះវានិយាយថា none បាទអត់ match ហេតុអីក៏វាស៊ីគ្នាដោយសារតែដោយដែលបងប្អូនដឹងស្រាប់បាទមួយមាន s មួយអត់មាន s មិនចឹងអូខេ perfect ដូច្នេះឥឡូវយើងចាប់ផ្ដើមចូលដំណាក់កាលមួយទៀតដែលមាន syntax បាទ which is ការដែលយើងរកពីចាប់ផ្ដើមពី start position followed by space ហើយបញ្ចប់ដោយ which is going to be end position បាទវាចាប់ផ្ដើមពីកន្លែងដែលយើងដើររហើយយើងចប់បន្តបន្តិចបើយើងដក clear បន្តិចបន្តមកក៏យើងបញ្ចប់ដោយកន្លែងដែលយើងដើររអូខេអ្វីដែលយើងត្រូវធ្វើបាទយើងត្រូវធ្វើវានៅក្នុង string នេះបាទដែលជា quotation mark នេះយើងលុប people ចោលអញ្ចឹងដល់យើងចាប់ផ្ដើមបាទ follow ដល់សញ្ញា which is ខ្មែរយើង which is សញ្ញាញ៉ាំចាំបាទ which is សញ្ញាញ៉ាំចាំនេះគឺមានន័យថា position ដែលយើង start បាទមាន start position នេះហើយ follow the string ដែលយើងដើររខ្ញុំចង់ចាប់ផ្ដើមដើររពី I នេះបាទខ្ញុំនិយាយថា I ហើយ space យើងទៅនិយាយថា which is dot ផ្កាយបាទ dot ផ្កាយនេះគឺមានន័យថា space បងប្អូនអរគ្នាបាទ dot ផ្កាយនេះមានន័យថាយើងនិយាយថាឲ្យយើង space មិនទៅយើងដើររ space ហើយបន្តមកទៀតកន្លែងដែលយើងបញ្ចប់គឺ which is going to be dollar ហើយ string យើងមិនអាចនិយាយ people ពីមុខចេះបានទេបាទយើងត្រូវតែនិយាយថា people ពីក្រោយ s ដែលជាសញ្ញា dollar is going to be people អូខេអញ្ចឹង I start position dot clear people dollar which is end position
ហើយឥឡូវនេះបើសិនជាខ្ញុំ execute លើគឺនៅ boom វាឡើងមក which is the match I am a Cambodian people perfect អញ្ចឹងសារបងប្អូនបានយល់បានអំពី regex បើយើងអាចនិយាយថាយើងអាចនិយាយថាអំពីការ match បាទពីច្រើនក៏ប៉ុន្តែបងប្អូនទៅចងចាំថាអញ្ចឹងបងប្អូនទៅចងចាំថា which is នៅក្នុង function នេះបាទមិនមែនមានតែ function នឹងមួយទេដែលយើងប្រើបើវានៅមាន function ចំនួន3ទៀតដែលគេពេញនិយមប្រើបាទ which is នៅមាននៅ find all ហើយ sub ហើយនឹង split បាទប៉ុន្តែខ្ញុំនឹងធ្វើការលើកយកមកពេលក្រោយសំខាន់ឲ្យយល់ប៉ុណ្ណឹងសិនអញ្ចឹងនៅក្នុងវគ្គនេះគឺតែប៉ុណ្ណឹងហើយយើងនឹងជួបគ្នាបាទក្នុងពេលបន្តទៀត